សូមជម្រាបសួរទៅកាន់លោកគ្រូថ្ងៃនេះដែរគឺខ្ញុំបានចូលខ្លួនមកបកស្រាយនៅកិច្ចការដែលលោកគ្រូបានដាក់ឲ្យធ្វើដែលជា midterm exam ថ្ងៃហ្នឹងខ្ញុំឈ្មោះធុកពិសីមកពីក្រុម AW35 ជាដំបូងខ្ញុំសូមបង្ហាញoutput ដែលយើងដែលចេញពីកូដយើងហ្នឹងដែលដំបូងគឺខ្ញុំបានបង្ហាញពីឈ្មោះខ្ញុំខ្លះនេះទៅសេជា text មកគឺបានទៅសេថា Hi I'm ធុកពិសីហើយមានអត្ថន័យមួយចំនួនទៀតហើយសម្រាប់នេះគឺខ្ញុំបានលេង style តិចតួចដែរដែលខ្ញុំបានដាក់ឲ្យវាចេញ hover ហើយ hover នេះគឺខ្ញុំបានដាក់ឲ្យវាប្រែពណ៌ទៅជាពណ៌រៀងពណ៌ស្វាយរៀងបែកស្វាយតិចៗហើយ context នេះទៅគឺយើងចុចទៅវាចេញរៀងខ្មៅហើយសម្រាប់ background គឺខ្ញុំដាក់ពណ៌រៀងផ្កាឈូកប៉ុន្តែផ្កាឈូកបែកខ្មៅហើយនេះហើយចូលមកដល់ក្រោមទៀតគឺយើងចូលមកដល់ចំណុចwho I am ដែលនិយាយពី about me ហើយនេះគឺជារូបភាពរបស់ខ្ញុំដែលខ្ញុំបានដាក់វាហ្នឹងហើយសម្រាប់អត្ថបទខាងនេះគឺខ្ញុំបាននិយាយពី personal information របស់ខ្ញុំតិចតួចដែរដូចលោកគ្រូបានឃើញចឹងហើយនេះគឺខាងក្រោមនេះគឺមាន project done language ហើយនិង curiosity ហើយសម្រាប់ចំណុចនេះដែរចំណុចនេះគឺខ្ញុំគឺជាចំណុចwhat I know ដែលនិយាយពី my skill នេះដូចលោកគ្រូបានឃើញចឹងដែលខ្ញុំបានដាក់ចំណុច6 my skill ខ្ញុំដាក់6 skill ហើយ skill នីមួយៗគឺយើងសិតតែ hover វាបានពេលយើង hover ទៅវារៀង load ឡើងលើដើម្បីឲ្យបង្កើតសភនភាពឲ្យពេលយើងចុចទៅវាឃើញ smooth ស្អាតហើយសម្រាប់ចំណុច project នេះគឺគេចង់ដឹង what I build ដែលពី project នេះគឺមាន3ដែរដែលខ្ញុំបានចងភ្ជាប់គ្នាហ្នឹងហើយដូចលោកគ្រូបានឃើញចឹងហើយចំណុចមួយគឺសិតតែមាន hover ហើយចូលមកដល់ចំណុចមួយនេះគឺ contact me នេះគឺខ្ញុំដាក់ដើម្បីឲ្យអ្នកដែលចង់ contact ឬចង់ contact មកកាន់ខ្ញុំអីគឺអាចដឹងព័ត៌មានពីខ្ញុំតាមរយៈ email GitHub ឬក៏ link អីផ្សេងៗអញ្ចឹងហើយសម្រាប់ចំណុចខាងក្រោមមួយទៀតដែលជា folder នេះគឺខ្ញុំបាន design វាដាក់ឲ្យវាពណ៌រៀងដូច background ខាងលើដែរហើយនេះមានឈ្មោះខ្ញុំមានអីតិចតួចហ្នឹងហើយខ្ញុំភ្លេចបញ្យល់មួយទៀតហើយចំពោះ about skill project contact នេះគឺកាលណាដែលយើងចុចទៅកាន់ about វានឹងចូលមកកាន់ about ដែលខ្ញុំបានសរសេរនេះហើយវាចងមក skill នេះហើយនេះ skill នេះដែរពេលយើងចុច skill វាចូលមកដល់កន្លែង skill នេះដូចគ្នា project ហើយនិង contact ក៏ដូចគ្នាដែរឥឡូវចូលមកដល់ការសរសេរកូដរបស់ខ្ញុំវិញចំពោះការសរសេរកូដដោយតែខ្ញុំបានបង្ហាញខាងលើហ្នឹងដូចមានដែលនេះគឺជាហើយកូដហ្នឹងលោកគ្រូបានដាក់ឲ្យសរសេរដែលមាន HTML CSS ហើយនិង Bootstrap នឹងសរសេរចូលគ្នាទាំងអស់ហើយនេះគឺជាក្បាលដំបូងដែលមាន neighbor គឺខ្ញុំបានលេងមាន background មាន backdrop filter អីផ្សេងដែលដូចដែលខ្ញុំបានបង្ហាញឲ្យអ្នកទាំងអស់គ្នាបានឃើញសមិទ្ធផលដែលខ្ញុំបានឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងដែលមាននេះគឺជា neighbor របស់វាហើយនេះគឺ button នេះគឺពេលយើងចុចទៅហើយដែលមាន background color border អីផ្សេងដូចតែគ្នាទេនេះគឺនេះសិតតែខ្ញុំលេង style អីតិចតួចនៅក្នុងគ្នាហើយចូលមកដល់កន្លែងនេះដែលជា sentence section label ហើយមាន about ដែលខ្ញុំអានេះគឺសិតតែកន្លែងដែលខ្ញុំលេង style ដែលមានដូចជាការដែលយើងកំណត់អក្សរឬក៏ border background អីផ្សេងហើយមានfont អក្សរមានអីផ្សេងហើយចំពោះកន្លែងនេះគឺជា skill មាន background មានអីដូចតែពីដំបូងណា project ហើយនិង contact
ហើយចូលមកដល់ចំណុចនេះគឺមាន folder មួយទៀត from ហើយ folder អានេះគឺជាការ bootstrap ដែលចំណុចទី1គឺ neba ហ្នឹងគឺខ្ញុំបានទៅសេជាមានឈ្មោះមាន about មាន skill មានអីហ្នឹងដាក់ឲ្យវានៅខាងលើហើយចូលមកកាន់ about មានគឺខ្ញុំបានទៅសេចេញជា who I am about me ហើយនឹងកន្លែងនេះគឺខ្ញុំបានទៅសេជា personal information ដែលនិយាយពីខ្ញុំ skill ក៏ដូចគ្នាដែលនិយាយពី what I know my skill ហើយនឹងព័ត៌មានអីផ្សេងហ្នឹងដែលជា skill របស់ខ្ញុំហ្នឹងហើយ project សម្រាប់ project គឺមាន what I build project អីផ្សេងដែរដូចតែខាងលើដែរហើយសម្រាប់ contact គឺអ្នកទាំងអស់គ្នាខ្ញុំបានដាក់ជា email ឬក៏ GitHub និង link អីផ្សេងសម្រាប់ឲ្យអ្នកទាំងអស់គ្នាតាក់ទងមកកាន់បានហើយចុងបញ្ចប់ឯអ្នកទាំងអស់គ្នាត្រឹម folder នឹងជំរាបលាអ្នកទាំងអស់គ្នា